សម្ព័ន្ធដើម្បីប្រជាធិបតេយ្យ កែថ្នាំកែកំណត់ប្រជា កម្មវិធីនេះរៀបចំឡើងដោយគណបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ ក្នុងវត្ថុបំណងឈានទៅដល់ការកាត់បន្ថយអំណាចរដ្ឋ ដើម្បីឲ្យប្រជាពលរដ្ឋមានអំណាច ដោយប្រើយន្តការ8ចំណុចជាគន្លឹះ។ ដើម្បីសម្រេចវត្ថុបំណងនេះ កម្មវិធីសម្លេងជូនសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ ផ្ដើមចេញពីការផ្លាស់ប្ដូរផ្នត់គំនិតប្រជាពលរដ្ឋទៅលើគោលធំធំចំនួន3 គឺការយល់ដឹងអំពីប្រជាធិបតេយ្យ កិច្ចប្រតិបត្តិព្រះធម៌ និងសិលធម៌សង្គម។ កម្មវិធីសម្លេងជួងសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ មានផ្សាយតាមរយៈវិទ្យុសម្បុកឃ្មុំសម្លេងប្រជាពលរដ្ឋ FM 105 MHz ផ្សាយចេញពីរាជធានីភ្នំពេញ ដែលផ្សាយជារៀងរាល់ថ្ងៃចាប់ពីម៉ោង2ដល់ម៉ោង3រសៀល និងមានកម្មវិធីផ្សាយផ្ទាល់ ដោយផ្ដល់ឱកាសឲ្យបងប្អូនប្រជាពលរដ្ឋចុចទូរស័ព្ទចូលបញ្ចេញមតិយោបល់ ឬចោទសួរដេញដោលទៅកាន់វាគ្មិននៅក្នុងកម្មវិធីនេះ។ សូមជម្រាបសួរបងប្អូនប្រជាពលរដ្ឋមិត្តអ្នកស្ដាប់កម្មវិធីសម្លេងជួងសម្ព័ន្ធដើម្បីប្រជាធិបតេយ្យជាទីគោរពនិងជាទីរាប់អាន។ នៅថ្ងៃនេះ កម្មវិធីយើងសូមលើកយកវេទិកាជួបជាមួយសមាជិកនិងអ្នកគាំទ្ររបស់គណបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ ដែលបានប្រព្រឹត្តកាលថ្ងៃសៅរ៍ទី4ខែតុលាឆ្នាំ2014 ធ្វើនៅភូមិលវា សង្កាត់កោះដាច់ ខណ្ឌជ្រោយចង្វា រាជធានីភ្នំពេញ មកចាក់ផ្សាយជូនបងប្អូនស្ដាប់ដូចតទៅ។ ថ្ងៃនេះថ្ងៃសៅរ៍ទី4ខែតុលាឆ្នាំ2014 ថ្ងៃនេះគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានមកប្រារព្ធវេទិកាដែលមានអាស័យដ្ឋានស្ថិតនៅក្នុងភូមិលវា សង្កាត់កោះដាច់ ខណ្ឌជ្រោយចង្វា រាជធានីភ្នំពេញ ហើយវាគ្មិនដែលមានវត្តមាននៅក្នុងវេទិការបស់យើងនៅព្រឹកនេះ គឺលោកខឹមវាសនា ដែលលោកគឺជាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ។ ហើយខ្ញុំក៏សូមជម្រាបដែរថា ជាទូទៅវេទិការបស់យើងគឺនៅទីណាក៏ដោយ ក្រោយធ្វើចំណាប់អារម្មណ៍ចប់ដំបូងរបស់លោកវាគ្មិន គឺជាពេលវេលាសម្រាប់បងប្អូនដើម្បីធ្វើការបញ្ចេញមតិយោបល់ ឬក៏ធ្វើការសាកសួរដេញដោលមកលើគំនិតទស្សនៈរបស់យើង ដែលយើងបានធ្វើការផ្សព្វផ្សាយកន្លងមក ដើម្បីរកសុក្រឹតភាពនៃគំនិត និងដើម្បីជាការទទួលខុសត្រូវលើគំនិតទស្សនៈរបស់ពួកយើង។ អញ្ចឹងជាបន្តទៅទៀតនេះ ខ្ញុំសូមជូននាទីនេះទៅកាន់លោកវាគ្មិនដើម្បីធ្វើចំណាប់អារម្មណ៍ដំបូង។ សូមជួយ។ សេចក្តីជូនដំណឹង គណបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យសូមជម្រាបជូនដំណឹងដល់បងប្អូនសមាជិក សមាជិកា និងអ្នកគាំទ្រឲ្យបានជ្រាបថា គណបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនឹងរៀបចំធ្វើវេទិកាជួបជាមួយសមាជិកនិងអ្នកគាំទ្ររបស់គណបក ដែលនឹងប្រារព្ធធ្វើទៅតាមពេលវេលានិងទីកន្លែងដូចខាងក្រោម។ វេទិកាទី1 នឹងប្រារព្ធធ្វើនៅថ្ងៃសៅរ៍ទី11ខែតុលាឆ្នាំ2014 វេលាម៉ោង8:30នាទីព្រឹក ស្ថិតនៅក្នុងភូមិព្រៃស្វា ឃុំពុតស្រ ស្រុកបាទី ខេត្តតាកែវ។ ព័ត៌មានលម្អិតសូមតាក់ទងមកកាន់លេខទូរស័ព្ទ012 63 10គុត51 ឬ010 40 08 18។ វេទិកាទី2 នឹងប្រារព្ធធ្វើនៅថ្ងៃអាទិត្យទី12ខែតុលាឆ្នាំ2014 វេលាម៉ោង8:30នាទីព្រឹក ស្ថិតនៅក្នុងភូមិរាំងដេក ឃុំកគីធំ ស្រុកគៀនស្វាយ ខេត្តកណ្ដាល។ ព័ត៌មានលម្អិតសូមតាក់ទងមកកាន់លេខទូរស័ព្ទ089 50 44 34 ឬ015 98 84 98។ សូមបញ្ជាក់ថា លោកខំវាសនា ប្រធានគណបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ នឹងចូលរួមជាវាគ្មិនក្នុងវេទិកាទាំងនេះ។ អាស្រ័យដោយបានជម្រាបជូនខាងលើ បងប្អូនប្រជាពលរដ្ឋអាចចូលរួមស្ដាប់ បញ្ចេញមតិយោបល់ ឬសាកសួរដេញដោលទៅកាន់លោកវាគ្មិនក្នុងវេទិកាទាំងនេះដោយសេរី។ សូមអរគុណ។ ប្រទេសនឹងរៀនបានកំចាស់រឿងអើយ ប្រទេសនឹងរៀនបានកំចាស់រឿងអើយ បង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 រៀន ជាបឋ អង្គខ្ញុំប្រកាសណាខ្ញុំបាទខំវាសនាសូមលំអរកាយក៏ថ្វាយបង្គំព្រះគុណម្ចាស់ព្រះថេរាធរៈគ្រប់ព្រះអង្គដែលព្រះអង្គកំពុងតែគង់ជីវត្តមានក្នុងវេទិកាសាធារណៈនេះជាទីគោរពសក្ការៈសូមគ្រប់បងប្អូនក្មួយៗទាំងអស់ដែលមានវត្តមាននៅទីនេះជាទីគោរពនិងជាទីរាប់អាននៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងសំខាន់ណាស់គឺសមាទិដ្ឋិបងប្អូនជួបបញ្ហាសមាទិដ្ឋិរឹតតែជារឿងសំខាន់ទៅទៀតពីព្រោះផ្លូវដែលត្រឹមត្រូវបើប្រៀបធៀបជាមួយនឹងផ្លូវដែលខុសគឺវាមានចំនួនតិចតួចបំផុតឧទាហរណ៍ថាផ្លូវទៅភ្នំពេញបងប្អូនស្គាល់ផ្លូវមួយទៅភ្នំពេញដែលជាផ្លូវកាត់ក្រៅអំពីផ្លូវមួយហ្នឹងបងប្អូននៅមានផ្លូវច្រើនទៀតដែលបងប្អូនដើរទៅធ្លាក់ជ្រោះបងប្អូនដើរទៅជួបបន្លាដែលមិនមែនជាផ្លូវពិតប្រាកដអញ្ចឹងបើសិនណាជាក្នុងខួរក្បាលរបស់បងប្អូនបងប្អូនមានការយល់ខុសចំពោះបញ្ហាមួយផ្លូវត្រូវវាមានតិចនៅក្នុងខួរក្បាលរបស់បងប្អូនមួយលានដងបងប្អូនរកឃើញផ្លូវខុសអញ្ចឹងបានព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាក្នុងការចែកទានធម្មទាននៅតែមានលក្ខណៈសំខាន់ជាងអមិសទានពីព្រោះធម្មទានការផ្ដល់ឲ្យមនុស្សនៅការយល់ត្រូវឬសមាទិដ្ឋិនេះវាធ្វើឲ្យមនុស្សចេះដោះស្រាយបញ្ហាដោយខ្លួនឯងបងប្អូនឥតមានការគិតឲ្យបានត្រឹមត្រូវដោយសារបងប្អូនឃើញសង្គមមនុស្សរបស់បងប្អូនរស់នៅបែបហ្នឹងដោយសារប្រពៃណីរបស់បងប្អូនបែបហ្នឹងទំនៀមទម្លាប់របស់បងប្អូនបែបហ្នឹងវងរបស់បងប្អូនបែបហ្នឹងបងប្អូនក៏ធ្វើតាមគេទៅបងប្អូនមិនបានយកថាតើទម្លាប់ប្រពៃណីអ្វីដែលបងប្អូនធ្លាប់ធ្វើក្រុមគ្រួសាររបស់បងប្អូនធ្លាប់ធ្វើពូជសាសន៍របស់បងប្អូនធ្លាប់ធ្វើនោះយកមកពិចារណាមើលថាតើត្រឹមត្រូវអត់អាត្រឹមត្រូវទៀតសោតបងប្អូនមិនដឹងថាយកអីទៅផ្ទៀងទៀតព្រះពុទ្ធលោកសម្ដែងថាដែលហៅថាត្រឹមត្រូវវាពិតវាមានប្រយោជន៍រួចហើយវាត្រូវការវារកប្រយោជន៍ឃើញក្នុងរឿងហ្នឹងហើយយើងត្រូវផ្ទៀងផ្ទាត់មើលអំពីសិលធម៌ផងបើបានមកតែយើងទេវាអត់មានសិលធម៌មានន័យថាវាប៉ះពាល់ដល់សង្គមរបស់អ្នកវាប៉ះពាល់ដល់អ្នកដទៃទៀតក៏មិនចាត់ទុកថាត្រឹមត្រូវពីព្រោះបើសិនណាជាបងប្អូនគិតតែពីផលប្រយោជន៍ផ្ទាល់ខ្លួនគ្រប់គ្នាគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនដោយមិនគិតដល់ការប៉ះពាល់ដល់អ្នកដទៃទេទីបំផុតអាណាខ្លាំងអានឹងឈ្នះហើយមុខបងប្អូននឹងមុខខ្លាំងវាអត់ទៅរួចដល់ពេលអញ្ចឹងហើយសំខាន់បំផុតគឺការគិតឲ្យបានត្រូវមុននឹងបងប្អូនចាប់ផ្ដើមធ្វើបើមិនអញ្ចឹងទេការចំណាយកម្លាំងរបស់បងប្អូនណាមិនមែនចេះតែបានផលទេណាបងប្អូនបើសិនណាជាឲ្យតែការចំណាយកម្លាំងទៅបានផលខ្មែរយើងមានងាប់ហើយខំអើយខំបងប្អូនតែទីបំផុតអត់មានហេតុអីវានាំមុខដោយមច្ឆាទិដ្ឋិនាំមុខដោយការយល់ខុសគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យយកចិត្តទុកដាក់ខ្លាំងណាស់អំពីរឿងការយល់ដឹងរបស់ប្រជាពលរដ្ឋហ្នឹងពីព្រោះយើងដឹងតែយល់ខុសធ្វើខុសតែធ្វើខុសលទ្ធផលខុសហើយក្នុងចំណោមទិដ្ឋិទាំងឡាយអាត្រូវហ្នឹងតិចទេណាបងប្អូនអាផ្លូវត្រូវហ្នឹងតិចណាស់បើប្រៀបធៀបជាមួយនឹងអាផ្លូវខុសដូចខ្ញុំឧទាហរណ៍ទៅពេញមិនអញ្ចឹងអាផ្លូវត្រូវតែមួយហ្នឹងក្រៅពីហ្នឹងបងប្អូនចាំធ្លាក់ជ្រោះទៅកំពង់ចាមទៅប្រែកតម្រាក់ទៅវាខុសហើយដល់ពេលបងប្អូនអត់គិតរួចហើយបងប្អូនធ្វើត្មងវាខុសច្រើនដងណាស់បងប្អូនទោះបីជាគណៈបកដទៃទៀតគេយល់ថាយើងធ្វើអញ្ចឹងយើងអត់ជួយប្រជាពលរដ្ឋទេមនុស្សល្ងងវាមើលភ្នែកចុះវាឃើញអាណាឲ្យបាយឲ្យសឡអ្នកភូមិអ្នកស្រុកមកកញ្ចប់ពីរកញ្ចប់ហ្នឹងវាស្រែករកយើងវាថាពួក LDP ទៅងាប់ឯណាអស់ហើយមិនឃើញមកជួយរាសោះខ្ញុំថាអញមិនមែនធ្វើអាល្ងងប្រភ្លើដោយឯងយកបាយមកកញ្ចប់ពីរកញ្ចប់ទៅឲ្យគេរួចហើយថតដាក់ Facebook ដើម្បីឲ្យគេថាឯងលយទេអញមើលច្បាស់ថាដើម្បីជួយមនុស្សគឺតម្រង់ទិដ្ឋិព្រះពុទ្ធលោកថាធម្មទានឈ្នះអស់ទានទាំងពួងហើយថាម៉េចអានឹងរឿងរបស់ឯងសំខាន់បំផុតណាតែអញយល់ថាខ្លួនអញធ្វើនឹងត្រូវអត់យើងថាការយល់របស់យើងត្រូវយើងយកចិត្តទុកដាក់ខ្លាំងណាស់អំពីការយល់ដឹងរបស់ប្រជាពលរដ្ឋពីព្រោះយើងដឹងថាអាការយល់ដឹងនឹងជាប្រភពបញ្ជាសកម្មភាពតាមកាយនិងវាចាការយល់ខុសនិយាយក៏ខុសការពារតែរឿងខុសហ្នឹងហ្មងហើយធ្វើក៏ខុសដែរលទ្ធផលខុសបើយល់ត្រូវធ្វើត្រូវលទ្ធផលត្រូវសំខាន់ណាស់ការយល់ហ្នឹងឧទាហរណ៍ដូចជាសប្តាហ៍ថ្ងៃហ្នឹងប្រជាពលរដ្ឋខ្មែរគាត់យល់ថាបញ្ហាទាំងអស់ដែលកើតមានក្នុងស្រុកខ្មែរហ្នឹងគួរតែបន្ទោសរដ្ឋាភិបាលយកទៅគិតទាំងអស់គ្នាអន្តោប្រវេសន៍ហូរចូលស្រុកខ្មែររឿងហ្នឹងរឿងរដ្ឋាភិបាលយើងអាក្រក់រដ្ឋាភិបាលយើងក្បត់ជាតិរដ្ឋាភិបាលយើងមិនគិតជាតិទេអញ្ចឹងបានវាអញ្ចឹងតើការយល់នឹងវាត្រូវអត់គេរំលោភដីធ្លីតាំងគាត់បន្ទោសទៀតរដ្ឋាភិបាលអាក្រក់បញ្ហាគេជូនអន្តោប្រវេសន៍សប្ថ្ងៃគេទៅជូនអន្តោប្រវេសន៍ពីអូស្ត្រាលីយកមករស់នៅស្រុកខ្មែរទៀតប្រជាពលរដ្ឋណាហូបគ្រប់គ្នាហ្នឹងឲ្យតែនិយាយគឺថាគាត់អត់ខុសសោះខុសគឺរដ្ឋាភិបាលហ្នឹងហ្មង តើការយល់បែបហ្នឹងវានាំទៅរកដំណោះស្រាយពិតប្រាកដអត់? ពួកយើងបងប្អូនមិនដែលហៅបងប្អូនមកជឿយើងទេ ពីព្រោះយើងដឹងថាអាការជឿហ្នឹងបងប្អូន វាមិនធ្វើឲ្យមនុស្សធ្វើការដោយខ្លាំងក្លាដោយការយល់ទេ។ ដូចយើងប្រាប់ថា ហែងជឿអញទៅ មនុស្សម្នាក់ហ្នឹងគួរឲ្យទុកចិត្តបានណាស់ ទោះបីបងប្អូនណាស្រឡាញ់ទុកចិត្តខ្ញុំប៉ុណ្ណាក៏ដោយ ថាបងស្នាគាត់មិនចេះភូតទេ ប៉ុន្តែក្នុងទំនុកចិត្តរបស់បងប្អូនណាវាអត់កើតមានតែហ្មង។ ប៉ុន្តែបើបងប្អូនណានិយាយប្រស្រ័យតាក់ដងជាមួយបុគ្គលហ្នឹង និយាយយូរយូរយូរទៅ បងប្អូនពាល់ត្រូវដល់ខ្លួនឯងថា យីមនុស្សនឹងត្រង់មែន គួរឲ្យទុកចិត្តមែន។ នេះអាទំនុកចិត្តដែលកើតមកពីការពិចារណាបត់ពិសោធន៍ឃើញដោយខ្លួនឯងនឹងមានជំរឿបងប្អូន។ អាត្រង់ហ្នឹងតែគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមិនដែលប្រាប់បងប្អូនឲ្យជឿទេ ទោះបីជាយើងនិយាយថារដ្ឋាភិបាលហ្នឹងធ្វើការវាមិនកើត ប្រព័ន្ធដឹកនាំរដ្ឋដែលប្រមូលផ្ដុំអំណាចហ្នឹងធ្វើការវាមានប្រសិទ្ធភាពទេ ក៏យើងមិនដែលប្រាប់ដាច់ដាច់តទេតទេដោយគ្មានអមជាមួយនឹងការបញ្យល់ទេ បញ្យល់តតែប្រជាពលរដ្ឋមើលឃើញដោយខ្លួនឯងហ្មង ពីព្រោះយើងច្បាស់ណាស់អាមនុស្សមើលឃើញដោយខ្លួនឯងនឹងកម្លាំងទឹកចិត្តខ្លាំងណាស់បងប្អូន។ ហើយស្រុកគេដែលរីកចម្រើនណា គឺប្រជាពលរដ្ឋយល់រួចហើយចូលរួមធ្វើការណា តែស្រុកខ្មែរបងប្អូនចូលរួមមកទាំងវងទាំងវងអត់យល់ទេ ជឿតាមមេ ហើយស្មោះត្រង់ដូចជ្រូកស្មោះត្រង់ជាមួយម្ចាស់អញ្ចឹង អត់ដែលដឹងថាម្ចាស់ហ្នឹងចិញ្ចឹមវាពីព្រោះចង់លក់វាយកលុយចាយទេ។ អញ្ចឹងបានខ្ញុំនិយាយថា បើអ្នកជាមនុស្សដែលមិនស្មោះត្រង់ អ្នកអាចរកខ្ញុំកញ្ជះឬបាវបំរើដោះដាច់ថ្លៃ ដូចជាឆ្កែជាឆ្មាដែលស្មោះត្រង់ចំពោះអ្នកបាន។ ស្ដាប់យកកំណត់ខ្ញុំទៅគិត បើយើងជាមនុស្សមិនស្មោះត្រង់ យើងអាចរកកញ្ជះដ៏ស្មោះត្រង់បាន ដូចជាឆ្កែអញ្ចឹង។ ឆ្កែទោះបីម្ចាស់វាអត់ស្មោះត្រង់មួយវា វាស្មោះត្រង់មួយម្ចាស់វាណា។ បើអ្នកជាមនុស្សដែលមិនស្មោះត្រង់ អ្នកអាចរកកញ្ជះដាច់ថ្លៃជាមនុស្សដែលស្មោះត្រង់ជាមួយនឹងអ្នកបាន តែអ្នកមិនអាចរកសហការីឬអាចរកមិត្តជាជនស្មោះត្រង់បានទេ។ បើយើងអត់ស្មោះត្រង់ផងបងប្អូនចាណាមើល យើងទៅរកមិត្តស្មោះត្រង់ សហការីស្មោះត្រង់ មនុស្សដែលមិនដែលទុកចិត្តណាទាំងអស់ គឺជាមនុស្សដែលបដិសេធសេចក្តីស្មោះត្រង់ បដិសេធមិនព្រមទទួលយកមិត្តស្មោះត្រង់ តែយើងតាំងចិត្តថាអាណាក៏សិតតែបោកទាំងអស់ មិត្តស្មោះត្រង់មកក៏អត់មាន អត់មានចំពោះការយល់របស់យើង។ ប្រជាពលរដ្ឋខ្មែរថ្ងៃអញ្ចឹងគាត់យល់ថាគ្រប់អ្នកនយោបាយទាំងអស់សិតតែបោកទាំងអស់ គាត់គិតអញ្ចឹង គឺគាត់បដិសេធមនុស្សស្មោះត្រង់ ហើយតែបដិសេធមនុស្សស្មោះត្រង់ ទោះបីមនុស្សស្មោះត្រង់មកក៏អត់មើលឃើញដែរ ទីបំផុតប្រទេសជាតិរើសបានតែបោកហ្នឹងហើយ។ អញ្ចឹងអានឹងសិតសឹងតែតាក់ទងជាមួយការយល់។ ដូចសពថ្ងៃបងប្អូនពិចារណាមើល សំរងស៊ីកម្មសខាអត់មានស្មោះត្រង់អីបន្តិចជាមួយនឹងប្រជាពលរដ្ឋអត់តោះ ប៉ុន្តែគាត់រកបានអ្នកស្មោះត្រង់របស់គាត់រាប់លាន ស្រឡាញ់សំរងស៊ីកម្មសខាចិត្តងាប់ដូចជ្រូកចឹង ម្ចាស់វាអត់ស្រឡាញ់វាអីតិច ប៉ុន្តែវានិយាយពីស្រឡាញ់ម្ចាស់វា ឃើញម្ចាស់វាដាក់បាយស៊ីនោះ តែម្ចាស់វាអត់មានស្រឡាញ់អីវាបន្តិច។ បើអ្នកមិនស្មោះត្រង់ អ្នកអាចរកកញ្ចាស់ដែលស្មោះត្រង់បាន។ ប្រជាពលរដ្ឋខ្មែរចង់ដូចកញ្ចាស់នយោបាយចឹង ស្រឡាញ់សំស៊ីងាប់ហ្មង ស្រឡាញ់កម្មសខាងាប់ហ្មង អាគេបោកសោះហ្នឹង ប៉ុន្តែគេមិនអាចរកសហការីឬមិត្តរួមអីក៏ដោយ មិត្តរួមការងារ មិត្តរួមអាវុធ មិត្តរួមចំនួនអីក៏ដោយ គេមិនអាចរកមិត្តដ៏ស្មោះត្រង់បានទេ។ ហើយយើងសប្ថ្ងៃបងប្អូន យើងដឹកនាំប្រទេស យើងទុកប្រជាពលរដ្ឋជាសហការីរបស់យើង ជាមិត្តរួមឈាមរបស់យើង ជាពលរដ្ឋម្ចាស់ប្រទេសជាមួយនឹងយើង ដែលមានសិទ្ធិមានសន្លឹកឆ្នោតមួយសន្លឹកមួយសន្លឹកម្នាក់ក្នុងការបោះឆ្នោតសម្រាប់វាសនាប្រទេសជាតិ។ អញ្ចឹងបានយើងត្រូវការមិត្តរបស់យើងឲ្យមានចំណេះដឹងដើម្បីធ្វើការជាមួយនឹងយើង។ ប៉ុន្តែបងប្អូនមើលតាមនឹងទីកម្មសខាមែន គាត់ដែរបញ្យល់ហ៎ គាត់ដែរបញ្យល់រាជហ្នឹងឲ្យចេះហ៎ គាត់ថាធ្វើឲ្យរាជជឿ មិនមែនធ្វើឲ្យរាជខ្លាចទេ។ កម្មសខាមេដឹកនាំល្អត្រូវធ្វើឲ្យរាជជឿ បើយើងវិញថាធ្វើឲ្យរាជយល់ឲ្យកើតចំណេះដឹង។ បងប្អូនឃើញខុសគ្នាអត់? បើថាបងប្អូនមើលតែរូបរាងខាងក្រៅ ឃើញកម្មសខាសំរងស៊ីគណៈបកនយោបាយ យើងក៏គណៈបកនយោបាយ ពួកអស់នឹងសិតតែនយោបាយ គេហៅមើលល្ងងមើលភ្នែក។ ប៉ុន្តែបើបងប្អូនយកខួរក្បាលទៅគិតណា យើងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យខុសអំពីគណៈបកសង្គ្រោះជាតិដាច់។ គណៈបកសង្គ្រោះជាតិ ប្រជាពលរដ្ឋក៏ប្រើពាក្យថាខ្ញុំបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិ ឃើញទេ? អញ្ចឹងហើយបានកម្មសខាហើយសំរងស៊ីគាត់ជាប់ឆ្នោត គាត់ដើរអរគុណ គាត់បោះឆ្នោតជូនគណៈបកសង្គ្រោះជាតិ។ ហើយដល់ពេលយើងវិញ គាត់ចង់ប្រើពាក្យហ្នឹងជាមួយយើង សម្ដីអាក្រក់អះ មកសុំសន្លឹកឆ្នោតគេផង។ អញមិនបោះឆ្នោតឲ្យទេ សម្ដីអាក្រក់ចឹង គ្មានអាណាបោះឆ្នោតឲ្យទេបងប្អូនណា។ អ្នកបោះឆ្នោតគ្រប់គ្រងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ បងប្អូនត្រូវប្រតិកម្មទៅវិញ ហើយ70000អ្នកដែលបោះឆ្នោតគ្រប់គ្រងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ អត់មានណាមួយបោះឆ្នោតឲ្យទេ ស្ទើរតែបោះឆ្នោតយកទាំងអស់ អត់មានបោះឆ្នោតឲ្យទេ។ ត្រូវហើយបងប្អូន ថាគណៈបកនឹងគ្មានអាណាបោះឆ្នោតឲ្យ ត្រូវហ្មង 70000អ្នកគ្មានឲ្យទេ សបោះយកទាំងអស់ បោះឆ្នោតគ្រប់គ្រងថាកំណត់នឹងក្នុងការដោះស្រាយបញ្ហាប្រទេសជាតិត្រូវ អរិយាប័ត្រនយោបាយចឹងត្រូវ។ ហេតុអីបានបងប្អូនថាត្រូវ? ពីព្រោះខ្ញុំស្ដាប់គេបញ្យល់ពីរបៀបនៃការដោះស្រាយបញ្ហា ខ្ញុំស្ដាប់ទៅវាត្រូវ អញ្ចឹងបានខ្ញុំនិយាយដដែលដដែលថា ការចេញទៅឃោសនានយោបាយមិនមែនទៅរកស្លឹកឆ្នោតទេ។ អាងាប់ណាដែលស្ដាប់កន្លែងហ្នឹងបានហើយ មើលខ្លួនឯងផងថា ឬមួយឯងប្រភ្លឺអេខំឃោសនាចងាប់ឯង មិនមែនរកស្លឹកឆ្នោត អាងាប់រកការគ្រប់គ្រងកំណត់ហើយ យល់អត់? អារកស្លឹកឆ្នោតឲ្យឃើញអត់? វាទិញ វាដូរ វាគម្រាម វាបោកឲ្យឃើញអត់? អាហ្នឹងរកស្លឹកឆ្នោត ក្បាលឯងឲ្យប្រើបន្តិចមើល ឃើញខុសគ្នាអត់? មិនឃោសនានយោបាយដើម្បីរកស្លឹកឆ្នោតទេ អាភ្លើរកការគ្រប់គ្រងកំណត់ មិនបានឯងនិយាយបោកជាតិសាសន៍ខ្លួនឯងអញ្ចឹង មិនបាច់អាណាមកបំផ្លាញទេ ហែងតម្លាក់សម្ដីអញ្ចឹងទៅក្នុងសង្គមណា ហែងដឹងថាហែងបំផ្លាញជាតិអត់? ហែងនិយាយថាម៉េច វាមិនដែលឲ្យកុំជឿ វាគ្មានអាណាឃោសនាមិនចង់បានស្លឹកឆ្នោត ថាអត់ចង់បានស្លឹកឆ្នោតទេ អាងាប់ចង់បានការគ្រប់គ្រងកំណត់។ ហែងមើលឃើញអាស្លឹកឆ្នោតតម្លាក់ទៅក្នុងធុងហ្នឹង ឃើញវាមានលក្ខណៈខុសគ្នាអត់? អាមួយនោះគឺបោះឆ្នោតឲ្យគេ អាមួយទៀតវាយល់ថាអានឹងត្រូវ អញតម្លាក់ឆ្នោតទៅក្នុងធុងមួយស្លឹកហ្នឹង អញយល់ថាអញគ្រប់គ្រងកំណត់ហ្នឹងហើយ អញខ្លាចអាកំណត់ដែលត្រូវហ្នឹងបានប្រយោជន៍មកជាតិហ្នឹងវាមិនបានសម្រេច អញក៏ដើរទៅបញ្យល់គេដទៃទៀត មិនអញទៅរកស្លឹកឆ្នោតទេ អញទៅរកការគ្រប់គ្រងកំណត់ប្រជាធិបតេយ្យ។ ការចេញទៅឃោសនានយោបាយគឺដើម្បីរកការគ្រប់គ្រងកំណត់ យើងប្រឆាំងដាច់ខាតជាមួយនឹងផ្នែកកំណត់ដែលគិតថាការចេញទៅឃោសនានយោបាយគឺដើម្បីរកស្លឹកឆ្នោត។ ពួកយើងគឺរកការគ្រប់គ្រងកំណត់ អញ្ចឹងបានទៅដល់កន្លែងណាក្រោយ ពួកយើងនាំយកការបញ្យលទី1 គឺយើងគោរពភាពជាមនុស្សរបស់ឯង មិនទុកឯងជាឆ្កែណា ជឿតែអញទៅ បើអញទៅហ្នឹងទៅតាមអញទៅ។ ដោយពួកអាសកម្មជនលក់ក្បាល វាទៅនិយាយប្រាប់គណៈបកមួយមួយថាម៉េចហ៎? វាថាបងប្អូនឯងតាក់តែខ្ញុំមួយទៅ ក្នុងភូមិហ្នឹង តែខ្ញុំនាំទៅណាទៅហ្នឹងហើយ។ ឥឡូវខ្ញុំសកម្មជនបោះពុនបាច់ ឥឡូវបើខ្ញុំចូលគណៈបកសង្គ្រោះជាតិណា ខ្ញុំប្រាប់ភូមិហ្នឹង តែខ្ញុំចូលតាមខ្ញុំណា ឆ្កែអីឆ្មាស្អីបានគេទៅណាទៅតាមគេនោះ។ គេនិយាយអញ្ចឹង គេមើលងាយយើង។ បើពួកយើងវិញគោរពទី1 ភាពជាមនុស្សរបស់បងប្អូន ចង់ឲ្យបងប្អូនគ្រប់គ្រងកំណត់ហ្នឹង យល់ថាមានប្រយោជន៍ទាំងអស់គ្នា បញ្យល់បងប្អូនល្អិតល្អន់។ ទី1 គោរពភាពជាមនុស្សរបស់បងប្អូន បងប្អូនជាមនុស្ស ខ្ញុំអត់មានអូសទាញបងប្អូនមកតាំងតែតឹងតាំងតែតែងណា ឲ្យបងប្អូនយល់គោរព ខ្ញុំមានសិលធម៌។ ទី2 ខ្ញុំគោរពភាពជាម្ចាស់ ម្ចាស់ស្លឹកឆ្នោតណា ម្ចាស់ប្រទេសរបស់បងប្អូន បងប្អូនជាម្ចាស់ប្រទេសដូចខ្ញុំដែរ មានសិទ្ធិបោះឆ្នោតគ្រប់គ្រងអ្នកណាមួយស្លឹកមួយស្លឹកម្នាក់ដែរ។ ដូច្នេះខ្ញុំគ្មានទៅបោកទៅប្រាស់ឲ្យបងប្អូនទេ ខ្ញុំទៅបញ្យលបងប្អូនល្អិតល្អន់។ ទី1 ដោយសារបងប្អូនជាមនុស្សមិនមែនសត្វទេ។ ទី2 ខ្ញុំគោរពភាពជាម្ចាស់របស់បងប្អូននៅលើទឹកដីហ្នឹង។ តើខ្ញុំមនុស្សល្អអត់បងប្អូនចាណាមើល? ប៉ុន្តែពួកអាឈាមឆ្កែដតីទៀតណាបងប្អូន ស្លឹកឆ្នោតវាពេញពេញធំ ទឹកតែស្លឹកឆ្នោតបោក ស្លឹកឆ្នោតគម្រាមគេ ស្លឹកឆ្នោតធូតគេ។ កុំថាខាងរដ្ឋាភិបាល សំយ៉ាងស៊ីគាត់ថាស្លឹកឆ្នោតគាត់សិតតែស្លឹកឆ្នោតស្ម័គ្រចិត្ត ស្លឹកឆ្នោតឆន្ទៈ មានយល់ស្អីបោកនោះ ច្រឡំថាសំរៀងស៊ីល្អនោះ។ បងប្អូនមើលគោលនយោបាយសំខាន់7ចំណុចរបស់សំរៀងស៊ីហើយកឹមសុខាមើល ថោកទាបណាបងប្អូន។ បញ្ហាយួននៅដីខ្មែរ បញ្ហាអំពើពុករលួយ បញ្ហារំលោភដីធ្លី ឈឺក្បាល ឈឺបេះដូង ដល់ពេលឆ្នាំព្យាបាលយកឆ្នាំក្រហមទៅលាបតបៅ ត្រូវអត់? បញ្ហាយួននៅដីខ្មែរ បញ្ហារំលោភដីធ្លី បញ្ហាអយុត្តិធម៌តុលាការ ហើយបោះឆ្នោតឲ្យអញមក អញឲ្យលុយឲ្យ40000។ គោលនយោបាយគេ គោលនយោបាយអាថោកថោកអាពាក់សតអាវធំ ជិះឡានតម្លៃ4 100000 ទៅណានិយាយពីកម្រងការមិនដែលដោះទេ តែចរិតថោកបោករៀកខ្លួនឯង អត់មានសេចក្តីថ្លៃថ្នូរ។ អញ្ចឹងបានខ្ញុំនិយាយថា កាលណារៀកយល់ ពួកអាអ្នកនយោបាយល្បីល្បីស្រុកខ្មែរដែលបានស្លឹកឆ្នោតម៉ឺនសែនលានហ្នឹង ទៅណាមនុស្សឈូឆរតាមហ្នឹង ថាទៅកន្លែងណាបើរាជយល់ស្វាគមន៍ទាំងដុំអាចគោអាចក្បីឯងល្មើទៅឃើញថោកពេកទៅបងប្អូនមនុស្សថោកមិនថោកគឺនៅសដានចិត្តទៅបងប្អូនសដានចិត្តកាយហ្នឹងខ្យល់អីវាលើកដៃដែរលើកជើងដែរចិត្តអ្នកនាំតាហើយយើងមានអីក្រៅពីចិត្តថាយើងមានអីក្រៅពីចិត្តមានព្រលឹងនេះណាក្នុងខ្លួនហ្នឹងចិត្តជាធាតុបឋមធាតុក្នុងកាយហ្នឹងហើយចិត្តតែអ្នកនាំលើកដៃចិត្តអ្នកនាំលើកជើងមនុស្សល្អអាក្រក់ចិត្តហ្នឹងអញ្ចឹងបានគេធ្វើអីក៏ដោយកុំសម្លឹងមើលកាយនិងវាចាសម្លឹងមើលចិត្តចិត្តវាហ្នឹងមិនវាចង់មកសួរសុខទុក្ខប្រជាប្រដ្ឋវាចង់មកសួរមែនអត់វាអាណិតអាសូរមែនអត់បងប្អូនមើលអាចិត្តណាបើបងប្អូនអត់ចេះមើលចិត្តទេមកជីវិតងាប់ទាំងគេបោកឲ្យស្លាប់ទៅងាប់ឲ្យស្លាប់ទៅខ្ញុំបន់ឲ្យងាប់ហ្នឹងនឹកចឹងព្រោះអីរស់ចង្រៃគេចង្រៃដល់កូនចៅជំនាន់ក្រោយទៀតទុកមិនចំណេញដកចេញចំណេញជាងអានឹកចឹងរត់ធ្ងន់ផែនដីទឹកដីសវណ្ណភូមិណាដោយសារភ្លើហ្នឹងបានវេទនាដល់គេដល់ឯងមិនវេទនាត្រឹមខ្លួនឯងវេទនាដល់កូនដល់ចៅទៀតបកើតកូនបកើតចៅដាក់ឲ្យពេញផែនដីរួចហើយមិនធ្វើសង្គមឲ្យស្អាតទេឲ្យគ្នាវេទនាដូនតាយើងធ្វើចង់ចរិតគាត់ចង់បានយើងវេទនាសប្ងៃនេះហើយយើងផងអាម៉េចផងឲ្យកូនចៅលើកក្រោយហ្នឹងដៀលស្មេះទៀតពួកយើងបញ្យល់ឲ្យបងប្អូនគិតត្រេះរិះពិចារណាមុននឹងបងប្អូនសម្រេចចិត្តទទួលយកយើងថាឥឡូវបងប្អូនជួយគិតខ្ញុំបញ្ហាទាំងអស់កើតស្រុកខ្មែរបងប្អូនរស់អាម៉េចទឹកដីរបស់យើងដូចដេកទៅរួចហើយខ្យល់ហើបជើងមុងមុងវាចោមនឹងចូលពីទិសណាខ្លះជើងមុងយើងអាខាងកើតហ្នឹងហើបរហូតដល់យួនចូលប្រមាណហ្នឹងហើយដឹងចូលប្រមាណទៅជក់អាចពេញទលេសាបឲ្យយើងផឹកមួយថ្ងៃតិចណាស់ក៏10តោននេះអាចមានដាក់ឲ្យយើងផឹករាល់ថ្ងៃឲ្យម្ចាស់ប្រទេសจะផឹកទៅរាល់ថ្ងៃអញ្ចឹងហើយឲ្យតែចាប់ដើមនិយាយហើយយើងអ្នកក្រីក្រធ្វើម៉េចបើសិនណាជាបងប្អូនណានិយាយពាក្យថាយើងក្រីក្រហ្នឹងធ្វើម៉េចចាដោយចិត្តចង់ដឹងចង់ឮថាយើងតើយើងត្រូវធ្វើម៉េចអាហ្នឹងឲ្យជួយប្រាប់អញតិចមើលណោះបើសិនណាជាចិត្តហ្នឹងជាចិត្តឆ្ងល់បញ្យល់យល់បាត់ហើយប៉ុន្តែឲ្យធ្វើម៉េចហ្នឹងគឺចង់និយាយថាយើងធ្វើវាមិនកើតទេយើងធ្វើម៉េចហ៎នេះវាមិនមែនរឿងចិត្តឆ្ងល់ចិត្តបដិសេធមកថាយើងធ្វើមិនកើតខ្ញុំចេះតែនិយាយដដែលថាម្នាក់ឯងវាមិនកើតមែនណាបងប្អូនម្នាក់ឯងណាប៉ុន្តែទាំងអស់គ្នាកើតណាអាកន្លែងហ្នឹងដែលត្រូវស្ដាប់គ្នាសិនខ្ញុំថាបញ្ហាទាំងអស់កើតក្នុងស្រុកខ្មែរបងប្អូនគិតឧទាហរណ៍អន្តោប្រវេសន៍ហូរចូលស្រុកខ្មែរអត់ការងារធ្វើដីធ្លីរំលោភប្រជាប្រដ្ឋដេញយកដីយកធ្លីឲ្យតែពួកគេចង់តឡាកាប៉ូលីសនៅតាមភូមិតាមឃុំមានរឿងឲ្យតែទៅដឹងតែទាលុយរហូតហើយរស់អាម៉េចរស់ក្នុងសង្គមដេរឆានហ្នឹងរស់អាម៉េចកាលពីដបងដៃវាប្រងធ្វើចោលប្លន់ដល់ពួកនោះប៉ុន្តែវាអត់មានកំភ្លើងវាប្លន់គេវាប្រើដុំថ្មដល់ពេលអញ្ចឹងអាខ្លះវានាំគ្នាតោកឲ្យបានធ្វើប៉ូលីសដល់ពេលអាចរឹកចោលប្លន់អញ្ចឹងឲ្យបានធ្វើប៉ូលីសវាធ្វើម៉េចវាមិនចម្រិតអាកកយើងរួចហើយរស់អាម៉េចហើយថៃបានរស់កើតកុំខឹងគេមកពីយើងនឹងមិននាំគ្នាងើបធ្វើហើយលោតើងើបធ្វើវិញអត់មាននិយាយគ្នាឲ្យស្ដាប់បានទេនិយាយពីផ្អើលតាមវងទាំងវងទៅរងងាត់អានឹងហើយម៉ាក់គីគេនិយាយស្ដាប់បានមកហើយងំគេនាំឯងទៅងាប់អស់ពី3លានហើយមិនដឹងខ្លួនទៀតណាឥឡូវនេះអាចរឹកមកយឹតនៅក្នុងឈាមហ្នឹងតដល់ឥឡូវអាមិនស្នេហាជាតិមិនខ្វល់ពីរឿងនយោបាយនោះមកភាកធំទៅហើកុំខ្វល់រឿងនយោបាយអាខ្លះនេះសិតទៀតយើងនិយាយនយោបាយចូលក្រុមវាកំពុងនិយាយគ្នាលខិតស្នេហាបើឯងនិយាយនយោបាយចូលវាថាម៉េចទេកុំយកនយោបាយមកប្រឡូកប្រឡាក់មើលខ្ញុំណាក្រុមយើងអត់ចូលចិត្តឯរឿងនយោបាយអាឈាមឆ្កែពួកតកៅក្នុងប្រគួនអាចខ្ពើមកភេនខ្ពើមកឡង់ផងហ៎អូខ្ពើមគេណាអាឆ្លើងសង្គមរស់នៅលើទឹកដីនឹងដែរអត់គិតអីទាំងអស់ដល់ពេលគេគិតនយោបាយជារឿងឈាមរបស់ប្រទេសជាតិជារឿងសរសៃសសោមរបស់ប្រទេសជាតិវានិយាយថាឯងគ្រាន់បើខ្ញុំអត់ចូលចិត្តនយោបាយខ្ញុំអាចឈាមឆ្លើងសោះចង់រកខ្ពើមគេតកៅក្នុងប្រគុណអាចសោះរកខ្ពើមមេអំបៅរកខ្ពើមកឡង់អីក៏វាសម្បើមម៉េះអាចឆ្លើងសង្គមសោះនេះបងប្អូនណាបញ្ហាដែលខ្ញុំរៀបរាប់អំបញ្ញមិញហ្នឹងអន្តោប្រវេសន៍ស្រុកខ្មែរបញ្ហារំលោភដីធ្លីអយុត្តិធម៌នៅប្រព័ន្ធតុលាការប៉ូលីសអយុត្តិធម៌ឲ្យតែយើងទៅរកសម្ដីរបស់គេអស់ទាស់ហ្មងបងប្អូនយើងមានបញ្ហាទៅរកប៉ូលីសដល់ពេលហ្នឹងវាគៀបយើងទីលុយដល់ពេលយើងនិយាយថាបងហើយអាណិតខ្ញុំទៅខ្ញុំកំពុងតែមានបញ្ហាផងហើយបងឯងមកគៀបទីលុយខ្ញុំមិនខ្ញុំកំពុងមានបញ្ហាដឹងវានិយាយរបៀបកំប្លែងថាម៉េចទេ ហើយទៅស៊ីអាម៉េចឲ្យអត់បញ្ហានោះគេដែលមករកយើងអីវាមកតែមានបញ្ហាហ្នឹងណាដូច្នេះអញស៊ីអាហ្នឹងអត់មានបញ្ហាគេមិនមកពឹងអញទេណានិយាយស្កុយអញ្ចឹងទៅស៊ីប្រាក់ខែរត់ណាដល់ពេលយើងមានបញ្ហាអីទៅរកគេវានិយាយអត់អៀនអត់ខ្មាស់វានិយាយថាម៉េចអីចុះប្រើគោមស៊ីស្មៅទេអីហើយចុះប្រាក់ខែនោះបងប្អូនពិចារណាមើលយូរយូរប្រជាប្រដ្ឋខ្មែរទៅមានទម្លាប់ទៀតមិញឲ្យមានឲ្យលុយប៉ូលីសហ៎អញមិនឲ្យផងហេមិនបានមិនឲ្យគេមិនឲ្យគេចឹងមិនសមទៅឲ្យគេទៅក៏ឲ្យបានសមនៅស្រុកគេទៅហៅឲ្យវាឆ្ងល់ហ្មងថាហាមិនបានឲ្យហេយើងឲ្យគេគួសមទេមានណាគេឲ្យទេហើយឲ្យក៏ប៉ូលីសនឹងមិនយកទេវាអៀនងាប់ចុងណាស្រុកខ្មែរយើងមិនឲ្យអៀនហ្មងក៏ឲ្យឃើញទេរស់នៅក្បែរកន្លែងអាចជ្រូកហ្នឹងឡើងស៊ាំអាចជ្រូកឯងមកស្អុយចិត្តងាប់ដល់ពេលគាត់រស់នៅកន្លែងហ្នឹងយូរយូរទៅគាត់ថាលែងធំអីហើយវាស៊ាំនឹងអាធុងជ្រូកហ្នឹងហើយចឹងខ្មែរយើងចឹងអាកន្លែងហ្នឹងមិនងាយគាស់ទេបងប្អូនបើយើងគ្មានការយល់ដឹងថាតើគាស់របៀបមកហើយគ្មានការតាំងចិត្តខ្ពស់ទេបងប្អូនរត់ចោលសមរភូមិបាត់មនុស្សខ្មែរនេះដុសស្នឹមបងប្អូនដុសស្នឹមខ្ញុំសឹងថារុះទៅវិជ្រះទៀតដុសស្នឹមវានៅក្រៅរុះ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 ដៃទៅវិជ្រះទៀតនេះចូលសាច់ចូលឈាមហ្មងងាយទេជារដ្ឋខ្មែរនេះងាយទេអញ្ចឹងបានខ្ញុំបាត់អាចិត្តចង់បានអាចង់ថាត្រូវរំដោះជាតិឲ្យបានឬមិនបានណាកុំអាណានាំខ្ញុំរឿងបានបានខ្ញុំដឹងតែពីធ្វើអញធ្វើពីព្រោះអញមិនធ្វើអញពិបាកចិត្តណាស់ដេកមនុស្សដូច្នេះអញធ្វើរួចហើយអាណាស្ដាប់ស្ដាប់ហើយងាប់ឯណាងាប់ទៅអញទ្រាំបានទេអញគ្មានចិត្តចង់បានឯណាឲ្យប្រទេសជាតិនឹងរីកចម្រើនទៅទៅនេះទៅទៅនោះឯណាទេពីព្រោះអីតែមានចិត្តអញ្ចឹងបងប្អូនបាក់ស្អែកនឹងហ្មងគាត់ដេកបាក់ដៃបាក់ជើងណែរវល់អីយើងយើងចុកឈាមនៅនឹងទៅអញ្ចឹងបានខ្ញុំថាអញគ្មានខ្វល់ទេរកបាន180ទុកជេរក្បាលពួកឯង20រៀលនោះអញទុកចាយតែប៉ុណ្ណឹងអាណាស្ដាប់ស្ដាប់ទៅស្ដាប់ហើយទៅក្តិតអាចអីអញបើអញចង់បានអីពីឯងផងនោះដល់ពេលអញ្ចឹងធូធូពួកយើងដេកវាមិនសុខមើលឃើញនោះឈឺឆ្អាងគេវាមិនសុខបានធ្វើវាស្មើនឹងងាប់ដដែលដល់ពេលអញ្ចឹងទៅធ្វើដល់ធ្វើចង់ឲ្យគេយល់ដល់ពេលគេមិនយល់មិនក្តៅក្រហាយដល់ពេលអញ្ចឹងអញខ្ជិលហ่าនិយាយឲ្យតែចប់អញទៅផ្ទះវិញអាហ្នឹងដូចលបែងលេងសើចមកអញចឹងបើកវេទិកាចឹងទៅមួយអាទិត្យពីរបីដងចឹងទៅរួចហើយយកទៅចាក់ទៅអាណាស្ដាប់ស្ដាប់ទៅអាណាមិនស្ដាប់ហើយទៅចឹងគេថាធ្វើការងាររបស់យើងឲ្យអស់លទ្ធភាពរួចហើយទុកឲ្យធម្មជាតិនឹងរៀបរយអញប្រាប់ថាអញដាក់ជីស្រោចទឹករាល់ថ្ងៃបើដូងហ្នឹងជាដូងទុំត្រឹមត្រូវគង់តែផ្លែទេបើអញស្រោចទៅវាចំអាដូងខ្ចីទោះបីយ៉ាងណាក៏មិនផ្លែដែរបើពុតប្រោសមិនបានផងអញឯណាខ្លាំងជាងបើពុតអញ្ចឹងចេះតែនិយាយថាណាស្ដាប់ស្ដាប់ទៅទៅចិត្តអញងាប់តែប៉ុណ្ណឹងបានធ្វើកើតមួយប្រជាប្រដ្ឋខ្មែរសរុបមកវិញអ្វីដែលខ្ញុំចង់និយាយបងប្អូនខ្ញុំចង់និយាយថាបញ្ហាទាំងអស់ដែលកើតក្នុងស្រុកខ្មែរដែលខ្ញុំរៀបរាប់មិញហ្នឹងណាបញ្ហាបងប្អូនណាមិននៅលើគេទេមិននៅលើរដ្ឋាភិបាលទេមិនរឿងរបស់គណៈបកប្រឆាំងហ្នឹងបោកទេរឿងហ្នឹងណាបងប្អូនរឿងប្រជាប្រដ្ឋខ្មែរល្ងងពេកបងប្អូនរឿងហ្នឹងទី1គាត់យល់ថានយោបាយជារឿងរបស់គេគាត់មិនចូលរួមអស់មួយចំនួនទៅបងប្អូននៅប្រជុំគាត់ដាច់បានប៉ុណ្ណឹងហើយប៉ុណ្ណឹងហ្នឹងមកពីពេញខ្លះផងនោះអាខ្លះមកពីព្រៃវែងផងនោះបាត់បានប៉ុណ្ណឹងហើយអ្នកភូមិដេកងាប់ទាំងអស់អញ្ចឹងសមណាស់បងប្អូនសមនឹងអាស្រុកយើងគេជន់គេជិះសមគេទៅអញ្ជូនអាជនភៀសខ្លួនសត្វភារវៈកណាសត្វអាកោតមកកូនមកកតេលមកកតេលមិនបាច់រកស៊ីអីណាទៅនៅអូស្ត្រាលីអូស្ត្រាលីវាខ្លាចណាអូស្ត្រាលីវាទប់មិនឲ្យជនអន្តោប្រវេសន៍ចូលស្រុកវាដល់ពេលអញ្ចឹងវាលើកទឹកចិត្តឲ្យពលរដ្ឋអូស្ត្រាលីហ្នឹងកើតកូនឲ្យបានច្រើនមកពីព្រោះទប់ស្កាត់កុំឲ្យពួកអន្តោប្រវេសន៍ចូលស្រុកវាវាចង់បានកូនកើតនៅស្រុកវាអាណាកើតមួយឲ្យ3000គ្រាន់កើតពេក3000មើលទៅវាមិនកើតទេកើតតិចឥឡូវអាណាកើតមួយឲ្យ5000ដល់ពេលកើតមកបានតែពួកអន្តោប្រវេសន៍វាឲ្យចូលនោះកើតឲ្យញាប់ហិញបានសិតតែពួកអាប៉ាគីស្ថានពួកអ៊ីរ៉ាក់ពួកអ៊ីរ៉ង់ដដែលតម្រង់ជាវគ្នាកើតកូនយកលុយចុងហើយបន្តិចទៀតអានោះគេដឹកយកមកស្រុកខ្មែរនៅធ្វើបងប្អូនរបស់បងប្អូនហ្នឹងក្រុមគ្រួសារបងប្អូនដែរតិចទៅចោតគេថាអានេះមិនមែនសាសអញខ្មៅអ៊ូញអ៊ូញនោះខ្មែរដែរនោះខ្ញុំចង់ដាច់ខ្យល់នឹកក្នុងចិត្តថាម៉េចហ៎ប្រជាបរតអញប៉ុណ្ណឹងបដៅឡើងចង់ឈឺខួរមិនទាន់ចេះអស់ផងចាំគេដឹកយកបងប្អូនអញមកកប៉ាល់ពីកប៉ាល់យកមកចាក់ចោលទៀតឲ្យអញបដៅទៀតងាប់អាពួកកូនច្រើននឹងទៀតអញដាច់ខ្យល់ងាប់មើលទៅអញអុកគូតងាប់អូស្ត្រាលីបងប្អូនវាមិនឲ្យចូលដាច់ខាតមានពេលខ្លះបងប្អូន វាកំណត់ឲ្យជនភៀសខ្លួនហ្នឹងចូលទៅដល់ប្រទេសវាមួយទូក ចូលទៅដល់ពឹប វាកំណត់ឲ្យហ្មង24ម៉ោងចេញឲ្យផុតពីដែនទឹករបស់អូស្ត្រាលី។ បងប្អូនអើយ អមនុស្សធម៌ណាស់ និយាយពីមនុស្សតមមតកាត់មហាសមុទ្រហ្នឹងទៅដល់អូស្ត្រាលី បងប្អូនវេទនាណាស់ សឹងថាមួយទូកទៅដល់ 7 8ទូកលិចតាមផ្លូវ បានមួយទូកទៅដល់អូស្ត្រាលី អើតក្បាលបើម។ អូស្ត្រាលីប្រាប់ថាមកចេះ24ម៉ោងចេញឲ្យផុតពីដែនទឹករបស់អូស្ត្រាលីភ្លាម។ បងប្អូនណា និយាយពីមកវិញ ងាប់ទាំងទូកទាំងទូកហ្មង លិចទូក ចុះវាទៅពិបាកចង់ងាប់ ចុះមកវិញ ព្រោះអីបានអូស្ត្រាលីអត់ឲ្យចូល វាថាទៅតំងន់ស្រុកវាណាស់ ពួកហ្នឹងតំងន់ណាស់។ បងប្អូនដឹងហ៎ មួយទឹកអូស្ត្រាលីដូចឲ្យ200ម្នាក់300ម្នាក់ មួយទឹកម្នាក់ រដ្ឋាភិបាលអូស្ត្រាលីត្រូវឲ្យ ហើយចិញ្ចឹមពី3ឆ្នាំណា មួយទឹកពី300 ហើយត្រូវបង្រៀនទៀត រៀនឲ្យចេះអក្សរអង់គ្លេស បង្រៀនឲ្យចេះច្បាប់ ដូចជា520ម៉ោងឯណោះ អាខ្លះជាង300ម៉ោងឯណោះ។ រដ្ឋាភិបាលអូស្ត្រាលីត្រូវយកចិត្តទុកដាក់ជាមួយនឹងពួកហ្នឹង ចំណាយលុយអស់ច្រើនណាស់ ដើម្បីបង្រៀនពួកហ្នឹងឲ្យទៅជាពលរដ្ឋអូស្ត្រាលី ឲ្យចេះភាសា ឲ្យចេះច្បាប់ចេះអី។ ជិះឡានបឹសក៏ថោកជាងគេ ទៅពេទ្យក៏ថោកជាងគេ រួចហើយអត់បានទៅជាពលរដ្ឋល្អទៀត ទៅធ្វើចោលខ្លះ ទៅកើតកូនឲ្យរដ្ឋចិញ្ចឹមខ្លះទៅ តាឆ្លោះគ្នាបែកកវ៉ែតែហ្នឹង។ អញ្ចឹងអូស្ត្រាលីវាថាដាច់ខាតអត់ឲ្យចូលទេ ថាហួសពីកំណោសម្រាមទៀតណា។ ឥឡូវរដ្ឋាភិបាលយើងគេស្វាគមន៍យកពួកនឹងមក គេថាគេឥឡូវហ្នឹងរីកចម្រើនជាប្រទេសទី3ដែរហើយ អូស្ត្រាលី បារាំង ពួកអឺរ៉ុបអីហ្នឹង អាមេរិកកាំងគេប្រទេសទី3 ប្រទេសអភិវឌ្ឍ គេទទួលយកជនភៀសខ្លួន។ ឥឡូវប្រទេសខ្មែរយើងអភិវឌ្ឍដល់ប្រទេសទី3ដែរហើយ មានលទ្ធភាពទទួលជនភៀសខ្លួនគេហើយ។ បើមិនដាច់អាយុយើងផង និយាយថាម៉េចទេ ហួសតែចិត្តហ្មងមនុស្សយើង។ បងប្អូន ពេលខុសហើយ បងប្អូនចាំពាក្យខ្ញុំ គិតឲ្យឃើញ ពេលខុសហើយ ផ្លូវតែមួយគត់ដែលបងប្អូនត្រូវចេញណាបងប្អូន គឺសារភាពកំហុសតែមួយគត់។ តែបងប្អូនខុសហើយត្រូវប្រាប់ ទោះបីបងប្អូនជាម៉ែជាឪគេក៏ដោយ ថាកូនហើយ ប៉ាខុសហើយកូន ម៉ែខុសហើយកូន។ ហើយមនុស្សភាគច្រើនធ្វើអានឹងអត់បាន ធ្វើខ្លាចអន់ហេ ជាមួយកូនអញសុំទោសទេ ងាប់។ មនុស្សអត់ខ្លាចអន់ណា នៅណាគេធ្វើមិនបាន អញធ្វើបានណាកូន ម៉ែយល់ខុសកាលមុនកូនអើយ ឥឡូវម៉ែយល់ត្រូវ។ តាខុសមានផ្លូវតែមួយគត់ដែលត្រូវចេញបងប្អូន គឺព្រមសារភាពកំហុស។ មនុស្សចឹងខ្លាំងណាបងប្អូន ខ្លាំងណា ដល់ដាច់យុក៏អត់ព្រមទទួលថាគាត់ខុស។ គេថាអឺប្រទេសនឹងក្រីក្រ ប្រជាប្រដ្ឋបាតកម្មសុំដី និយាយពីដបងឆក់ដាក់បាច់ឆុលបាច់ឆុលក្បាលចេញឈាមវាយគ្នា ហើយទៅយកគេឲ្យមកនៅស្រុកខ្លួនឯង រកដីរកធ្លីឲ្យ ហើយឲ្យលុយឲ្យឯងចិញ្ចឹមក្នុងនាមជាជនភៀសខ្លួន ឃើញអញ្ចឹងវាដូចមិនតំណង អាស្រុកខ្លួនឯងក្រចង់ងាប់នេះ។ ដឹងគាត់និយាយថាម៉េចទេ? អត់ព្រមទទួលកំហុសទេណា គាត់និយាយថាម៉េចទេ? រើអត់ព្រមទទួលកំហុស រើរើរកកន្លែងត្រូវ។ ខ្ញុំថារើកាន់តែយូរជាប់ធំកាន់តែយូរ។ ដឹងគាត់ថាម៉េចទេ? អូស្ត្រាលីគេអ្នកថា អូស្ត្រាលីគេអ្នកមើលឃើញថាប្រទេសខ្មែរហ្នឹងមានលទ្ធភាព មានសមត្ថភាពគ្រប់គ្រាន់ក្នុងការផ្ដល់ការងារឲ្យប្រជាពលរដ្ឋជាជនភៀសខ្លួននឹងបាន អូស្ត្រាលីគេមើលឃើញអញ្ចឹង។ រើណា មិនហ៊ានថាខ្លួនឯងថាទេ ថាអូស្ត្រាលីថា អារើខុសមុនដំបូង ខុសរឿងទទួលយកមកនោះ ដល់ពេលគេថាទៅ គាត់ថាអូស្ត្រាលីគេមើលឃើញអញ្ចឹងណា គេថាស្រុកយើងនឹងរីកចម្រើនហើយ អានឹងរើបងប្អូន។ រើយើងថាគាត់វិញថាម៉េចទេ? ដូចមនុស្សយើងអញ្ចឹង មុខដូចអាច មុខដូចអាចអញ្ចឹងមុខ ហើយគេថាអូយបងឯងស្អាតដូចបវរកញ្ញា អានោះគេថាដល់ថាខ្លួនឯងនឹងមុខដូចអាច អត់ចេះយកកញ្ចក់មើលទេអីហ៎ មុខក៏មិនកុំចេះយកកញ្ចក់មើល គេថាខ្ញុំស្អាតគ្រប់គ្នា អានោះគេថា ប៉ិនខ្លួនឯងចេះមើលទេអី គេទៅសើនោះ ដល់ពេលគេទៅផ្ទះវិញគេលួចសោច គេចង់បានប្រយោជន៍ពីយើង គេចង់ឲ្យយើងទទួលយកអាអាចនៅស្រុកគេនោះយកមកដាក់ស្រុកយើង ដល់ពេលចឹងគេទៅសើ គេថាយើងមានលទ្ធភាពសមត្ថភាពសមរម្យអាចទទួលជនភៀសខ្លួនបាន រកការងារឲ្យជនភៀសខ្លួនបាន ហើយឯងអត់មានយកកញ្ចក់មកឆ្លោះមើលខ្លួនឯងទេលោកនាយករដ្ឋមន្ត្រី ស្រាប់តែគាត់ថាអូស្ត្រាលីគេថា ខ្ញុំចេះតែនឹកក្នុងចិត្តថាអមដាច់ហើយណាច់ ថាអត់ចេះមើលខ្លួនឯងទេ ចេះតែរើជាប់ផុងណាបងប្អូន។ ហើយថាមិនដាច់ទៅគាត់អញ្ចឹងណែ ម៉ែអាពីរគ្រឿងនេះ អា55ចូលទៅក្នុងសភានេះ ងាត់ឲ្យឈឹងងាត់សឹង អានេះចូលទៅចាប់ខ្លា មិនមែនខ្លាស៊ីបាត់ទេណា អានេះចូលទៅធ្វើពួកម៉ាក់មួយខ្លាស៊ីមួយខ្លាទាំងអស់គ្នានឹងទៅបងប្អូនណា។ មនុស្សអ៊ំស៊ីនេះ មនុស្សអ៊ំខានេះ បងប្អូនឆ្លៀតឱកាសណាស់ កុំថាតាស្រុកនឹងប៉ុណ្ណឹង អ៊ំស៊ីហើយអ៊ំខារកកន្លែងតិចទៀតបាន។ ខ្ញុំថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដឹកនាំប្រទេស ខ្នល់ចាក់មាសក៏ដោយ ខ្នល់ចាក់មាសក៏ដោយ សំរងស៊ីកម្មសខារកកន្លែងស្កះឆ្កៀលក៏បាន ប៉ុន្តែហេតុអីម្ដងហ្នឹងនេះ រឿងនាយករដ្ឋមន្ត្រីធ្វើខុសទាំងកណោ យើងមើលឃើញមុខ ហេតុអីបានពីរគ្រឿងហ្នឹងសង្ងំមកចឹង? អូ អាហ្នឹងចរិតរបស់គាត់តែបងប្អូន ចរិតរបស់គាត់តែត្រូវឆ្នាំរបស់គេ បងប្អូន ត្រូវឆ្នាំរបស់គេ។ អូ បើស្ដាជាគាត់អត់ត្រូវឆ្នាំគេវិញប៉ុណ្ណេះ សំនឹងទីងាប់អើយ និយាយងាប់ហើយ បានកន្លែងបុករុកងាប់បណ្ដោយ។ តែឥឡូវម៉ែអាងាត់ហឹង ខ្ញុំថាឥឡូវប្រជាពលរដ្ឋខ្មែរឃើញនៅ តែខ្ញុំនិយាយថាបោកទេតាំងពីយូរណា ខ្ញុំមកបងប្អូនដឹងនិយាយថាម៉េច យើងដូចដុកទ័រសេរីចាស់អញ្ចឹង អ្នកជំងឺល្មើមើមកគ្រាន់តែដើរមកភ្លាម យើងថាហ្មង អូ នេះមហារាជតា ហេ ក៏បញ្ញាប់វាយតម្លៃម៉េះ យកឈាមយកអីទៅបនិតសិនទៅ មិនបាច់ទេ អញមានបត់ពិសោធន៍ គ្រាន់តែដើរចូលមកឃើញរៀងវិញថា អូ នេះក្តៅ នេះក្តៅនោះហើយ ហ៊ុនដាក់សាយឬមហារាជឲ្យមើលដឹងហ្មង។ ដល់ពេលគ្រូពេទ្យអន់អន់នោះ វាទាល់តែយកទៅពិនិត្យនេះពិនិត្យនោះ ពិនិត្យនេះពិនិត្យនោះ យូរគ្នា បាត់ពិសោធន៍វាអន់នោះ មន់ទាំងដឹងប្រជាពលរដ្ឋខ្មែរអញ្ចឹង។ ខ្ញុំគ្រាន់តែឃើញកលោតសំស៊ីហើយកម្មសខានិយាយមក បងប្អូនថា អូ នេះបោកហ្មង មនុស្សហ៎បងប្អូន បាត់ពិសោធន៍មនុស្ស អាសន្យាលឿននេះមួយបងប្អូន អានឹងម៉ែអាបោក អាណាធ្វើតាន់បងប្អូន មនុស្សហ៎សន្យារួចហើយធ្វើមិនបាន យំបងប្អូន ធ្វើមិនបានដេកឈឺចិត្ត គេថាហែងអាមាត់និយាយពីលឿន ព្រោះឲ្យធ្វើមិនកើត តែពេលណាគេថាអញ្ចឹង អង្គុយស្រក់ទឹកភ្នែកបងប្អូន ឈឺចិត្ត មនុស្សអញ្ចឹងងាយសន្យាទេ ងាយទេ មិនងាយទេ យូរយូរមួយ យូរយូរមួយអញ្ចឹងបានគេឲ្យខ្ញុំសន្យា ខ្ញុំថាអត់ទេ ហេ សន្យាឲ្យប្រាក់ខែប៉ុណ្ណេះប៉ុណ្ណោះមក ខ្ញុំថាអញមិនជាពាក់អីហើយហ៎ ហើយបោះឆ្នោតឲ្យអញ អញជាពាក់ឯងហ៎ អញអត់មានជាពាក់ឯងទេណា អញប្រាប់ថាបើឯងទុកចិត្តអញ ឯងត្រូវទុកចិត្តអញថាដឹងថាអញហ្នឹងមិនបោកឯងទេ អញហ្នឹងល្អ អញប្រាប់ឲ្យតាថាអញចាំទៅមើលសិនថាឃ្លាំងលុយហ្នឹងវាមានប្រមាណ ចាំអញបោកឲ្យរួចហើយ អញធ្វើឲ្យប្រាក់ខែហ្នឹង អញថែមទាំងគិតថាប្រាក់ខែមន្ត្រីរាជការណា 1 លាន 200 ហាងថាចាយគ្រាន់ទេ មិនគួរប៉ុណ្ណឹងទេ ប៉ិនកុំឲ្យអញសន្យាថាឲ្យប្រមាណឲ្យ 1000 2000 ដុល្លារ អញមិនសន្យា ព្រោះអញមិនជាពាក់អីឯងទេ អញមិនជាពាក់ទេ អញមិនចង់ធ្វើធំទេ អញចង់ជួយឯងណា អញមិនតំទីកម្មការទេណា ហើយអញក៏មិនគណៈបព្វជិជន អញបឿងសឿងណា អញអឿណា អ្នកជួយចិត្តអញ្ចឹង មិនបោះឆ្នោតឲ្យទៅងាប់ឯណាងាប់ ខ្ញុំអត់ដែលសន្យាបងប្អូន បើទុកចិត្តគ្នាធ្វើការជាមួយគ្នា បោះឆ្នោតឲ្យខ្ញុំធ្វើតំណាង ខ្ញុំប្រាប់ថាអញទៅមើលឃ្លាំងលុយសិន មិនដឹងជាវាទុកប្រមាណអីប្រមាណទេ ព្រោះសប្តាហ៍នេះវាមិនដែលប្រកាសឲ្យយើងដឹងថាមួយឆ្នាំវារកបានប៉ុន្មានទេ ឲ្យខ្ញុំសន្យាមិន ខ្ញុំអត់សន្យាទេ តែបងប្អូនណា អាយើងត្រឹមត្រូវអញ្ចឹងអត់ទេ អត់ជឿទេ សំរាំងស៊ីបងប្អូនហើយ និយាយពីទៅកន្លែងណាសន្យាកន្លែងហ្នឹង កម្មសខាអាគាត់និយាយលេងផងក៏មិនដឹង កាលហ្នឹងចប់ចុងក្រោយហើយ យាយផ្ទះដៃសោចកិលឡើងឃើញអត់ថ្មិញ កម្មសខាគាត់និយាយ អឺសុំមួយម៉ាត់ទៀត ក៏ក្រមកនេះលាហើយហ្នឹង ឃើញយាយផ្ទះដៃសោចទៅឃើញអត់ថ្មិញ ហេ សុំក្បាលមីក្រូមកខ្ញុំ បើគណៈបកសង្គ្រោះជាតិឈ្នះឆ្នោត យើងដាក់ថ្មិញឲ្យយាយតាទៀត ឃើញទេបងប្អូន ថាសន្យាម៉ែអាសន្យា យើងដុកទ័រដឹងណា នេះអាសេរីសន្យាច្រើននេះបោកត្មង យើងណាមានបទពិសោធន៍ណាថាអ្នកអាអ្នកជំងឺតែវាក្អកខេះខេះវាដើរមកចឹង អានឹងមហារាជ ឧទាហរណ៍ ដល់ពេលដុកទ័រថ្មីគាត់មើលមិនដឹងទេណា នេះអាចចំណេះដឹងវាមិនស្មើគ្នានឹងហើយ ដែលយើងនិយាយពីកម្មសខាចេះកម្មសខាចុះណា ហើយគាត់ទៅវាមើលមិនដឹង គាត់ថាយើងនឹងវាខូចវាស្អីវាអីបញ្ញាប់អាកាត់គេ ដូចខ្ញុំឃើញធីសវណ្ណថាចេញមកនិយាយអញ្ចឹង ចេញមកនិយាយអញ្ចឹង ខ្ញុំថាម៉េចទេ ខ្ញុំថាអញដឹងច្បាស់ណាស់ ម៉ែឪធីសវណ្ណថានេះល្ងង 10 គត់ត្មង ហី បងឯងអីក៏បញ្ញាប់វាយតម្លៃគេម៉េះ បងឯងដែរជួបមុខគាត់ ឯងថាមិនដែរជួបទេ ចង់មិនបានដឹង អញដឹងតាមបទពិសោធន៍អញ ហេតុអីស្ដាប់អញនិយាយ អញបញ្យល់ បើម៉ែឪនឹងឆ្លាតណា កូននឹងចេញមកនិយាយម្ដងមានការរីកចម្រើនតិច ម្ដងមានការរីកចម្រើនតិច ព្រោះម៉ែឪវាមើលឃើញខុស ដល់ពេលអញ្ចឹងកូនណាចេញមកម្ដងរីកចម្រើនតិច ម្ដងរីកចម្រើនតិច ព្រោះម៉ែឪវាធ្វើជាគ្រូនៅពីក្រោយ តែនេះចេញមកនិយាយម្ដងណាក៏តែចឹង បងប្អូនណា មានចេតនានិយាយរឿងអីឲ្យច្បាស់ថាមានចេតនានិយាយរឿងនោះ អារឿងយល់ខុសឬយល់ត្រូវចាំគិតទៀត ដូចឈីធ្លាគាត់និយាយថាយុត្តិធម៌បានដោយសារចុងកំភ្លើង គាត់យល់ថាអញ្ចឹង យល់ខុសយល់ត្រូវឲ្យយល់សិន យល់ឲ្យដឹងថាអញ្ចឹង ខុសឬត្រូវចាំគិតទៀត អាហ្នឹងគេហៅមានទស្សនៈ យល់ថាអញ្ចឹង ប្រទេសតែមិនខ្លាំងរកយុត្តិធម៌ឲ្យខ្លួនឯងមិនបានទេយុត្តិធម៌ត្រូវរកតាមចុងភ្លើងតែគាត់យល់អញ្ចឹងគាត់ធ្វើអញ្ចឹងណាមនុស្សសំខាន់ណាឲ្យមានការយល់សិនអាយល់ខុសយល់ត្រូវចាំគិតទៀតអ្នកនយោបាយឲ្យមានការយល់សិនធីសវណ្ណថានិយាយដូចមួសុខហួរអញ្ចឹងដឹងស្អីនិយាយមកទៅទូថាដឹងគាត់និយាយស្អីអត់មានការយល់វាអត់ដឹងគាត់និយាយអីដូចដុំថ្មធ្លាក់ពីលើភ្នំអញ្ចឹងធ្លាក់ប៉ុកប៉ុកមកវាចេះតែមកប៉ុន្តែវាអត់មានផ្លូវមនុស្សវាអត់មានការយល់ដោតបើដូចយើងថាស្រុកខ្មែរណាច់មកម្ដុំច្បាស់អញ្ចឹងដើម្បីដូរស្រុកខ្មែរដូរការយល់របស់ប្រជាពលរដ្ឋយើងយល់មុតអញ្ចឹងមនុស្សសំខាន់ឲ្យមានការយល់សិនជាអ្នកនយោបាយដល់នោះអត់មានការយល់និយាយតើខ្ញុំថានេះម៉ែឪនឹងក៏ល្ងងដែរបានអត់មើលឃើញកូនអញ្ចឹងអើយបងឯងប្រញាប់វាយតម្លៃគេណាស់មិនដែលស្គាល់គេផងខ្ញុំថាអញមានបាត់ពិសោធន៍មកសទុះបងប្អូនគេសម្ភាសម៉ែឪរបស់ធីសវណ្ណថាលេងគាត់ចេញមកគាត់ថាម៉េចទេអើអាសម្ភាសអីយើងពិបាកចាប់បន្តិចណាដល់ចុងក្រោយគាត់ថាខ្ញុំចង់ឲ្យកូនខ្ញុំយកគំរូមួសុខហួរអញថានោះហើយឃើញអត់ហើយឃើញអត់ឃើញល្ងងអត់មួសុខហួរនិយាយដូចក្អែកទីដឹងរឿងអីផងមនុស្សបងប្អូនមនុស្សមានគោលដៅគេហៅមនុស្សមានទស្សនៈមុននឹងបងប្អូនរៀបចំអីវ៉ាន់ចុះទូក៏បងប្អូនត្រូវដឹងថាបងប្អូនទៅណាគេថាទាញចវាខ្វាក់សម្លឹងមើលត្រើយថាអញទៅកន្លែងហ្នឹងមួសុខហួរ10ចវាហើយហួរទៅណាអត់ដឹងទៅណាផងហៅកន្លែងទៅមិនឃើញផងគឺថាខ្ញុំណាគណៈបកសំរងស៊ីដូច្នេះណាបងប្អូនយើងគឺត្រូវថារួបរួមគ្នាពីព្រោះយើងប្រជាធិបតេយ្យស្អីគេនឹងស្អីអីនេះអីនោះអីនេះអីនោះដឹងនិយាយពីរឿងអីរួចហើយអ្នកល្បីស្រុកខ្មែរទៅតតាំងផងយកណូបែលខ្ញុំថាយ៉ាប់ហើយម៉ែធីសវណ្ណថាគាត់ថាចង់ឲ្យកូនគាត់ដូចមួសុខហួរខ្ញុំថាម៉េចហើយឃើញអត់អញថាម៉ែធីសវណ្ណថាល្ងងថ្ងៃឃើញត្រូវអត់ឥឡូវឲ្យឃើញត្រូវអត់ហ៎ងងណាមួសុខហួរបងប្អូនកុំថាចង់ដូចខំប្រឹងរៀនឲ្យដូចងក់ក្បាលបានដូចមួសុខហួរក៏អញងក់ដែរមនុស្សល្ងង10គត់មួសុខហួរនេះមនុស្សងង10គត់ហើយកូនកម្មសខាគាត់ទៅយកគំរូកូនកម្មសខាគាត់ថាគាត់ចង់យកគំរូមួសុខហួរដែរតែទៅហើយពួកអស់នេះកូនដាច់នាយកក៏អញ្ចឹងកូនកម្មសខាក៏អញ្ចឹងទៅរៀនអាមេរិកអត់បានសញ្ញាបត្រអាមេរិកមកវិញបានតែសញ្ញាបត្រឪវារៀងៗខ្លួនកូនដាច់នាយកហ្នឹងនិយាយថាដូចដាច់នាយកអញ្ចឹងមានតែ7មករាមានតែស្អីទៅអាមេរិកហើយដល់ពេលកូនកម្មសខានោះវិញឪខ្ញុំមកស្រុកខ្មែរអ្នកទាំងអស់គ្នាដឹងហើយតើអត់មានពីណាអាចទប់ជាមួយគាត់បានទេអញថាជុំអួតដូចឪវាម្លេះអួតណាស់កូននេះវូយថាដូចគ្នាអញ្ចឹងយើងមើលឃើញវាភ្លឺបញ្ញារបស់យើងខុសពីប្រជាពលរដ្ឋដល់ពេលប្រជាពលរដ្ឋទៅគាត់ដូចអាដុកទ័រជើងថ្មីដល់ពេលអញ្ចឹងហើយបានទៅកើតរឿងឆ្លោះគ្នាមួយខ្ញុំអត់ឈប់ហ្នឹងយើងមើលឃើញតែសំស៊ីកម្មសខាបោកខ្ញុំថាអញមើលអត់មានពលឺទេទី1អញថាអត់ឈ្នះទី2អញថាឈ្នះបើគេមិនឲ្យចលាចលជាងមុនទៀតហើយបើគេឲ្យក៏ដឹកនាំអត់កើតដែរអញឃើញសកម្មជនគាត់តាមភូមិតាមឃុំសត្វតពួកអាវាយស្កែស៊ីផឹកស្រាសរួចយកទៅជំនួសគណៈបកប្រជាជនទៅរួចហ៎អញមើលឃើញថាលាយហ្មងនឹងគណៈបកប្រជាជនឲ្យកាន់ការងារប្រទេសជាតិដោយមិនលូកដៃលូកជើងផងចុះតំនគណៈបកប្រជាជនលូកដៃលូកជើងវិញហើយបកកែបាតកម្មហើយចាំមើលអញឲ្យហើយបាតកម្មអញមានលុយបាតកម្មច្រើនថ្ងៃទៀតដឹកកើតអីអញ្ចឹងបានខ្ញុំថាអញមើលឃើញសំនឹងទីហើយកឹមសុខាអញថាអត់មានពលឺទី1វាអត់ឈ្នះឆ្នោតខ្ញុំថាឈ្នះអាម៉េចបងប្អូនណាខេត្តដែលមានមួយកៅអី9មានព្រះវិហាររតនគិរីមទូលគិរីស្ទឹងត្រែងកោះកុងកែបកំពង់សោមបៃលិនឧត្តរមានជ័យសរុបទាំងអស់9អា9ហ្នឹងគណៈបកសង្គ្រោះជាតិយកមិនដែលបានទេយកបានទេអញ្ចឹងគណៈបកប្រជាជនយក9មុនណាហើយចាំមើលអាខេត្តធំនេះវិញពេញកំពង់ចាមខេត្តកដាលនេះតំន់តែឈ្នះគ្នាមួយឈ្នះគ្នា4 10ម៉ឺនបានលើសគ្នាមួយមិនងាយយកបានទេគេទៅយកស្រួលអាខេត្តនោះគណៈបកប្រឆាំងយកបានទេអាខេត្តមួយនឹង9គណៈបកប្រជាជនយកបាត់អាត្រង់ហ្នឹងខ្ញុំបោកឲ្យខ្ញុំថាអត់ឈ្នះទេវាយងាប់ក៏មិនឈ្នះដែរខ្ញុំថាវាយងាប់ក៏មិនឈ្នះដែរប៉ុន្តែឧទាហរណ៍បើឈ្នះក៏គណៈបកប្រជាជនឲ្យដែរប៉ុន្តែបើឲ្យវិញក៏ដឹកនាំប្រទេសមិនកើតដែរទី1សមាជិកភាពរបស់វាឲ្យលួយកម្មសខាក៏ថាមកចេះបងប្អូនហើយចិត្តបោះឆ្នោតឃុំហើយបោះឆ្នោតឃុំគេឲ្យឃោសនា5ដល់10ថ្ងៃដូច្នេះខ្ញុំសូមសំណូមពរឲ្យឈប់ផឹកស្រា15ថ្ងៃសិនទៅឃើញទេសិតតែចឹងសមាជិកភាពគាត់តែចឹងអូយអាយ៉ាប់ណាស់ហើយសិតតែបើខ្មែរយើងគេហៅតែផឹងជើងចាស់តាំងពីជំនាន់អ៊ុនតាក់និយាយពីធ្វើសកម្មជននយោបាយនោះតាំងពីពុនសម្ពេចមក ចប់ពីហ៊ុនសំពេចមកចូលសឿនសានចប់ពីសឿនសានទៅចូលសំរងស៊ីចេញពីសំរងស៊ីទៅសិទ្ធិមនុស្សចេញពីសិទ្ធិមនុស្សមករួមគ្នាធ្វើសកម្មជនស៊ីឈ្នួលយកលុយតាំងពីជំនាន់នោះបើខ្មែរហៅសផឹងជើងចាស់តាំងពីយូរមកហើយស៊ីឈ្នួលដើររកសន្លឹកឆ្នោតឲ្យគណៈបកនយោបាយអាសេរីហ្នឹងហើយសត្វតែខ្សឹបខ្សៀវគ្នាក្នុងបកយើងឈ្នះបន្តិចទៀតយើងបានធ្វើនេះយើងបានធ្វើនោះគ្រប់គ្នាអញ្ចឹងខ្ញុំថាបងប្អូនអើយបងប្អូនអាខ្ញុំដឹងរឿងខ្ញុំសំណោះបងប្អូនដែលជឿគេណាខ្ញុំសំណោះណាយើងមើលឃើញអញ្ចឹងដល់ពេលខួរក្បាលប្រជាប្រដ្ឋវិញគាត់មានមើលឃើញទៅយើងណាដូចខ្ញុំជាប់ឧទាហរណ៍ពីរឿងចាបអញ្ចឹងណានៅក្នុងកន្លែងមួយដែលគេធ្វើកញ្ចក់បាំងចិត្តហើយយើងមនុស្សយើងមើលដឹងថាហ្នឹងកញ្ចក់ដល់ពេលចាបវាមានមើលដឹងថាកញ្ចក់ឯណាវាស្មានថាសហភ្លុងណាបងប្អូនយើងមើលឃើញថាសំរងស៊ីកម្មសខាបោកអើយអញ្ចឹងបោកអើយសន្យាច្រើនអញ្ចឹងធ្វើអីកើតទេហេទុកឲ្យគេធ្វើសិនមើលគេមិនទាន់បានធ្វើផងខ្ញុំថាងាប់បើមានកូនកំមុំគេមកតដឹងហេឲ្យគេសិនទៅគេសាកសិនទៅខ្ញុំថានឹងកូនកំមុំ10000មិនម៉ាយអស់ទាំង10000ទាំង10000ហ្មងហើយយើងណាដល់ពេលយើងដឹងបញ្ញារបស់យើងវាខ្ពស់ជាងគាត់តែយើងទៅនិយាយនឹងធ្វើមិនគាត់ជឿទេមកដល់ពេលឥឡូវគាត់សងាក់ចិត្តហើយនៅមកអស់ចិត្តទៀតអ្នកខ្លះចាំមើលបន្តិចសិនមើលឡាខ្ញុំថាអើយបងប្អូនហើយបងប្អូននៅចាំមើលមិនទៀតដូចគណៈបកប្រជាជនហ្នឹងថាឲ្យយួននៅដីខ្មែរកាប់ព្រៃឈើបានអាដីហើយយកទៅវិនិយោគទុនឲ្យគេ90ឆ្នាំអាតឡាការនោះសទៅជាខ្មៅខ្មៅទៅជាសអាប៉ុណ្ណឹងបងប្អូនអាចទទួលយកបានណាប៉ុន្តែនេះអញជូនជនភៀសខ្លួនពីអូស្ត្រាលីយកមកដាក់ស្រុកខ្មែរនេះខ្ញុំសួរអ្នកគាំទ្រគណៈបកប្រជាជននៅទទួលយកកើតទៀតអីហ៎នៅមានរឿងអីទៀតដែលបងប្អូនថាហេតោះដល់រឿងនោះបានអញហួសចិត្តតែរឿងហ្នឹងដូចមិនទាន់អីទេហ៎ខ្ញុំថាមហាហួសចិត្តណាបងប្អូនយកជនភៀសខ្លួននឹងមកបងប្អូននៅសុកបាត់លុយ100លានណាវាគ្រោះថ្នាក់មិនស្មើនឹងយកជនអន្តោប្រវេសន៍នឹងមកទេបងប្អូននៅសុករដ្ឋាភិបាលយើងបាត់លុយ100លានណាប្រសើរជាងយកជនភៀសខ្លួននឹងមកបងប្អូនទុកវេទនាយូរណាស់ណាបងប្អូនយកមកតំងន់ទុកស្រុកខ្មែរយើងយូរណាស់កើតកូនកើតចៅនឹងវេទនាណាស់បងប្អូនឲ្យជូនមកដំបងដៃថា1000ហើយគេថាអត់មានកំណត់ទៀតអូស្ត្រាលីវាចង់ប្រាប់ជនភៀសខ្លួនដែលចូលស្រុកវាថាម៉េចទេថាហែងកុំព្យាយាមចូលហែងតែព្យាយាមចូលអញយកហែងទៅដាក់ឋាននរកនោះហើយមើលឃើញឲ្យច្បាស់និយាយពីយំល្ងាចល្ងោកនោះអត់ចង់មកទេរដ្ឋាភិបាលយើងបញ្ជូនគេថាណាមានកម្រងបញ្ជូនមនុស្ស5នាក់ឲ្យទៅបញ្ចុះបញ្ចូលថាស្រុកខ្មែរនឹងល្អទេអីទេឲ្យគេមកគេគ្រាន់តែលឺគេយំចិត្តងាប់អាខ្លះថាឲ្យតែបញ្ជូនមកស្រុកខ្មែរសម្លាប់ខ្លួនចង់ណាវាថោកដល់កំណត់នោះណាហើយចង់បានគេមកឲ្យប្រជាប្រដ្ឋខ្លួនឯងរកដីឲ្យនៅបានទេទៅបាតកម្មសុំទៀមទាយកដីនិយាយពីដបងឆក់បាច់ឆលក្បាលវាយរួចហើយទៅរកដីឲ្យគេនៅត្រង់ហ្នឹងដែលខ្ញុំសួរអ្នកគាំទ្រគណៈបកប្រជាជនខ្ញុំថាប៉ុណ្ណាទៀតបានឯងហួសចិត្តហ៎ហ៎ប៉ុណ្ណឹងហើយមិនហួសចិត្តឲ្យចាំមើលប៉ុណ្ណាទៀតហ៎ហើយរឿងហ្នឹងជាចរិតរបស់ខ្មែរហ្មងមិនតែអ្នកគាំទ្រគណៈបកប្រជាជនទេណាអ្នកគាំទ្រគណៈបកសង្គ្រោះជាតិហ្នឹងគណៈបកសង្គ្រោះជាតិហ្នឹងថាមិនចូលទេតែចូលហ្នឹងដូចអាចគោអញ្ចឹងកម្មសខាគាត់និយាយថាមិនចូលទេប្រជុំសភាហ្នឹងសភាចោលសភាមិនគ្រប់ទឹកខ្ញុំគ្មានទៅបំពេញអាសភាមិនគ្រប់ទឹកអីទេខ្ញុំគ្មានទៅបំពេញឲ្យអាសភាចោលទៅជាសភាត្រឹមត្រូវអីទេអាណាចូលក្នុងសភាហ្នឹងថោកដូចអាចគោកម្មសខាថាអញ្ចឹងចាប់តែឥឡូវចូលសុជមិនចូលភ្លុកទៅចូលសុជប៉ុណ្ណឹងហើយអត់ទាន់ហួសចិត្តទៀតអាអ្នកគាំទ្រណាចាំមើលបន្តិចទៀតមើលខ្ញុំថាអើវាដូចខាងគណៈបកប្រជាជនអញ្ចឹងដែរជូនអាជនភៀសខ្លួនមកខ្ញុំថាអញហួសចិត្តហេដូចមិនទាន់ហួសចិត្តចាំមើលបន្តិចទៀតមើលខ្ញុំថាវាដូចតែគ្នានឹងចរិតខ្មែរអ្នកគាំទ្រគណៈបកប្រជាជនក៏ចឹងដែរអ្នកគាំទ្រគណៈបកសង្គ្រោះជាតិគាត់ប៉ុណ្ណឹងណាថាអីដល់ចឹងថាវាខ្មែរដូចតែគ្នានោះអាខាងគាំទ្រគណៈបកប្រជាជនក៏ខ្មែរចរិតចឹងអាអ្នកគាំទ្រសាងគ្រោះឲ្យជាតិនឹងក៏ខ្មែរដែរប៉ុណ្ណឹងហើយគាត់នៅតែទទួលយកបានទៀតបងប្អូនណាចូលទៅក្នុងរដ្ឋសភានឹងនិយាយពីសងំអុចសឹងសូនតបងអ៊ំខាថ្ងៃមុនរៀងប្រឡយមកផឹបដែរកាលពីមុនគាត់បញ្យល់ប្រាប់ប្រជាប្រដ្ឋថាម៉េចទេណែបងប្អូនណាថាបោះសម្អាតគេបោះពីលើកំខាគេបោះពីក្រោមដូចកម្មចដាគេបោះពីលើមិនស្អាតយើងបោះក្រោមលើធ្លាក់មកទៀតដូច្នេះគេបោះអីគេបោះពីលើគាត់ឲ្យមន្ត្រីរាជការហ្នឹងរួចខ្លួនទាំងអស់គាត់ថាកុំបន្ទោសមន្ត្រីរាជការហ្នឹងគ្នាពុកឲ្យលួយហ្នឹងអាហ្នឹងដោយសារមេខាងលើទេចង់ធ្វើម៉េចធ្វើអាមេខាងលើពីព្រោះចង់បោះសម្អាតបោះពីលើចុះក្រោមចាប់តែឥឡូវគាត់ថាម៉េចទេមិនដាច់ហ៊ុនសែននឹងមិនអីទេតែគេចង់បោះអ្នកជុំវិញដាច់យុសូមដាច់យុនឹងងើប្រហើកៅអីបន្តិចគេបោះអាខាងក្រោមបងប្អូនពិចារណាមើលកាលពីមុនបោះឆ្នោតថាបោះពីលើមក អ្នកលើហ្នឹងហើយដែលនាំពុកឲ្យលួយអាក្រមអីទេស្រាប់តែឥឡូវថាបោះមន្ត្រីជុំវិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគេថាមកចេះហេអានេះវាយឆ្កែមានមើលម្ចាស់អីបន្តិចចង់វាយឆ្កែអូអត់មានមើលម្ចាស់ឯងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ថាមកចេះងាប់ក្នុងសភាណាចង់ដករដ្ឋមន្ត្រីអនុរដ្ឋមន្ត្រីបោះអញទាល់តែសម្លេងក្នុងរដ្ឋសភា 50% បូក1សមាជិកសភា123ចង់បោះឆ្នោតទម្លាក់ទាល់តែមាន63នាក់បានទម្លាក់បានអាសុយធីហែងអត់គ្រប់ទេតែ55ទេទម្លាក់អញមិនបានទេមានតែអញទម្លាក់អនុប្រធានរដ្ឋសភាឯនោះកម្មសខាឯងហ្នឹងធ្វើអនុប្រធានរដ្ឋសភាណាបានដោយសារអញជួយគ្រប់គ្រងទេបើឯងហ្នឹងមានតែ55កៅអីមិនបានធ្វើអនុប្រធានរដ្ឋសភាទេមានគ្នាអញជួយបោះអើម៉េចឥឡូវឯងចង់មកបោះសម្អាតជុំវិញអញអូវាយឆ្កែអត់មានមើលម្ចាស់ទេដេចអញគៀងកសមាជិករដ្ឋសភាអញឲ្យបោះឆ្នោតតម្លាក់ឯងងាប់ហ่าដូចស្រីដបងដៃអញ្ចឹងណាគេលួងមិនទាន់បានខ្លួនណាអើអានឹងនៅមានតម្លៃដល់តែគេបានម្ដងហើយហ្នឹងថ្ងៃក្រោយមកតាមគេហើយអ៊ំស៊ីហើយអ៊ំខាគេលួងចូលទៅក្នុងរដ្ឋសភាខូចខ្លួនហើយអត់មានចេញមកវិញបានទេអសុយធីសភាគ្រប់ទឹកហើយដូច្នេះកុំកំហើខ្លាំងពេកតាំងពីថ្ងៃនោះមកបងប្អូនពាក្យខ្មែរយើងគេថាវិនាសន្តិងាត់ឲ្យសឹងលែងហ៊ាននិយាយទាំងអស់អ៊ំខាងាត់សឹងប៉ុណ្ណឹងហើយអាអ្នកគាំទ្រហាកុំអាមាត់មើលចាំមើលតិចទៀតមើលអត់ទាន់ហួសចិត្តទៀតទេបងប្អូនពុនសំបាច់មុំតាលាយណាបងប្អូន3 4 5អាណត្តិហើយសំនឹងទីគាត់គិតថាអញឆ្នាំនេះ64 65ហើយហ៎តែមុំតាំងអាលាយទៅរឿងយ៉ាងតិចហ្នឹងក៏2 3អាណត្តិទៀតអញ75 8អញងាប់បាត់ហើយទៅគិតអីទៀតអញ្ចឹងអាខ្មែរអញ្ចឹងបានខ្ញុំថាមនុស្សខ្មែរនេះមនុស្សល្ងងមនុស្សល្ងងដំណើរវាដំណើរយឺតយូរដំណើរគ្នាវាគិតមិនទាន់នោះអញ្ចឹងបានខ្ញុំនិយាយថាសពថ្ងៃហ្នឹងអត់បខំទេទុកគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហ្នឹងជាកូនចៅចុងក្រោយបំផុតដូចម៉ែអញ្ចឹងនៅមួយយើងធ្វើកូននឹងចិត្តមិនបានទេឯងប្រើរាល់ថ្ងៃដល់ពេលអាកូនចៅមកពីចម្ងាយណាឲ្យលុយតែ10000 20000អូកូននឹងល្អណាស់អើម៉ែឯងទៅនៅមួយគេថាម៉េចចុះទៅពួកយើងអញ្ចឹងតើតែបោះឆ្នោតឲ្យគេអស់សិនណាឆ្អែតទៅស្អាតសិនណាទៅសាកឲ្យស្ឌិចអស់សិនណាបើថាមិនកើតទេទុកយើងជាជំរឿចុងក្រោយអត់ដែលរវល់ទេបងប្អូនអ្នកជួយអញ្ចឹងគ្រាន់តែបង្កើតឡើងដើម្បីផ្ដល់ជំរឿថ្មីឲ្យប្រជាពលរដ្ឋប៉ុន្តែអត់មានបខំទេអ្នកឯងចង់ទៅបោះឆ្នោតឲ្យពីណាទៅបោះទៅប៉ុន្តែខ្ញុំស្អប់បំផុតអាសម្ដីមួយថាម៉េចទេយ៉ាអាក្តរណាដល់ក្តរណាណាដល់ពេលកម្មសខាសំនឹងទីបោកចង់មកប៉ាត់ដល់ឯងចង់លេងអាខ្លួនហ្នឹងតាមពិតគាត់ចាញ់សម្ដីរបស់យើងថាសំនឹងទីកម្មសខាបោកនោះគាត់ថាមិនបោកទេដល់ពេលឥឡូវហ្នឹងគាត់ឃើញបោកគាត់ក៏នៅតែថាមិនបោកទៀតហេតុអីបានគាត់ថាមិនបោកគាត់មិនមែនការពារសំនឹងទីនិងកម្មសខាទេគាត់ការពារខ្លួនគាត់ដែលធ្លាប់ថាអញ្ចឹងគាត់អៀនអញស្គាល់កលេសនេះច្បាស់ណាស់ហ่าមនុស្សខ្លាំងឈ្នះកលេសខ្លួនឯងណាអើក្មួយអើយអ៊ំវិញយល់មែនក្មួយទៅឲ្យស្រួលនិយាយតែម្ដងចប់ហ្មងថ្ងៃក្រោយតែយើងមកលឹកទៀតថាអ៊ំនឹងកាលពីមុនចេះចុះណែតែមកលឹកច្រើនពេកអញលែងខុសឯងខុសវិញអាមនុស្សខុសឲ្យគ្នាសារភាពឲ្យនិយាយដដែលម៉ែវាឆ្នាំងហោះឡើយណែអាគ្នាសារភាពឲ្យចឹងបើគ្នាថាតែម្ដងហើយអូនហើយគ្នាវាគិតមិនដល់អ៊ំខុសមែនណាក្មួយតែប៉ុណ្ណឹងចប់បាត់អាណាទៅមលឹកញយដងបងប្អូនតែមលឹកញយដងយើងត្រូវវិញអាមលឹកញយដងខុសទៅវិញប៉ុនខ្មែរយើងរកផ្លូវអត់ឃើញទេគាត់ខុសហើយគាត់នៅខំការពារអាខុសហ្នឹងទៀតចឹងបានវាលាយចឹងសូមរងចាំស្ដាប់ការផ្សាយរបស់កម្មវិធីសំឡេងជួងសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនៅថ្ងៃស្អែកជាបន្តទៀតកម្មវិធីយើងសូមទទួលយកការទីទានពីគ្រប់មជ្ឈដ្ឋានទូទៅតាមរយៈលេខទូរស័ព្ទ012 36 36និង22 012 53 2003 011 53 2003 015 53 2003ឬតាមរយៈគេហទំព័រ www.camldp.org អូនឡាយចូលចាំជានិច្ចនៅជាការយឹមក៏រំលែកទៀមជាអមឡាយថាតើយើងអាចទៀមជាដូចម្ដេចអូនឡាយចូលចាំជានិច្ចនៅជាការយឹមក៏រំលែកដើម្បីចង់មកប្របីចំណុចរបស់ពួកយើងអូនឡាយនាំគ្នាក្រោកឡើងក៏រំលែកអំ 8 8។